ហើយនៅខាងក្នុងព្រះវិហារវិញប្រជាពលរដ្ឋមួយចំនួនកំពុងតែប្រគេនបច្ច័យដល់ព្រះសង្ឃនិងខ្លះទៀតកំពុងអុជធូបបន់ស្រន់ព្រះពុទ្ធរូបក្នុងព្រះវិហារដើម្បីសុំសេចក្តីសុខសប្បាយសូមបញ្ជាក់ផងដែរថាចំពោះព្រះពុទ្ធរូបដ៏ធំជាងគេក្នុងព្រះវិហារនេះត្រូវបានគេកសាងអំពីមាសប្រាក់និងលង្ហិនស្លោះបញ្ចូលគ្នាបាទ ព្រះវិហារដ៏ធំនេះកសាងបន្ទាន់រួចរាល់នៅឡើយទេដែលតម្រូវឲ្យសប្បុរសជនទាំងអស់ជួយជាបន្តទៀត Thank you.